សូមពុំមានទាំងអស់គ្នាឥឡូវអ៊ំណៅបានសឡូតមកសឡូតជាលើកទី3ហើយអានេះគឺទឹកជ្រោះអស់គ្នាឥឡូវអ៊ំបានមកសឡូតជាលើកទី3នេះគឺទឹកពុំមាននេះស្អាតអ៊ំពុំមានស្អាតខ្លាំងមែនតើអ៊ំអ្នកអរគុណអូនអ៊ំពុំមានកន្លែងនោះក៏ស្អាតដែរហើយមានទីធ្លាធំអ៊ំមកជាលើកទី3នេះសប្បាយខ្លាំងហើយអ៊ំបានមកមួយបងអូនអ្នកបងអូនបងអូនហើយនេះប៉ាអូនណាអ៊ំពុំមានហើយនោះម៉ាក់អូនហើយនេះណាអូនញ៉ាំមានអីច្រើនទេជំរាបលាអ៊ំពុំមានបាយបាយ